សំណួរដែលចង់ប្រៀបធៀបថាតើប៉ុននឹងដូចឬអត់អញ្ចឹងយើងត្រូវយល់ពាក្យថាប៉ុនសិនប៉ុនមុខម៉េចញាតិញោមប៉ុនពួកអីប៉ុនគឺជានាមធម៌ដោយមានពាក្យខៃសិក្ដីឲ្យយល់ពាក្យថាប៉ុនថាអត្តណោសន្តានំបណាតិសោថេតិតិបញ្ញំធម្មជាតិដែលលាងជំរះចិត្តឲ្យស្អាតធម្មជាតិនោះហៅថាប៉ុនឬក៏ប្រើពាក្យថាកុសលជំនួសវិញក៏បានគឺសំដៅទៅដល់ភាពល្អដែលចូលមកធ្វើចិត្តនឹងឲ្យល្អហើយដែលដឹងថាប៉ុននឹងកម្រិតណាកម្រិតណាគឺគ្មាននរណាដឹងទេដោយព្រះសម្មាសម្ពុទ្ធសម្ដែងថាសុតអត្តនាវកតੰបាបੰបុគ្គលធ្វើបាបដោយខ្លួនឯងអត្តនាវៈសង្កលេសតិគឺរមែងសៅមងដោយខ្លួនឯងអត្តនាអកតੰបាបੰបុគ្គលមិនធ្វើបាបដោយខ្លួនឯងឬក៏ថាធ្វើបុណ្យដោយខ្លួនឯងអត្តនាវៈវិសិជ្ជតិគឺរមែងបរិសុទ្ធដោយខ្លួនឯងសុទ្ធិអសុទ្ធិសេចក្តីបរិសុទ្ធនិងមិនបរិសុទ្ធញញោអញ្ញងអ្នកដតីមិនអាចដឹងបានទេញញោអញ្ញងវិសោធិយេអ្នកដតីមិនអាចដឹងបានមិនអាចជំរះជំនោះបានដូច្នេះកូនទេវតាទាំងអស់នេះបានបន់យ៉ាងណាគឺទល់តែសួរក្នុងចិត្តនឹងគិតថាម៉េចសบายចិត្តទេជ្រះថ្លាទេពេញចិត្តទេឬក៏មកទាំងមុខកំមើឬក៏ម៉ែបខំមកដើរទៅមុខជូគឺអាស្រ័យទៅលើខ្លួនឯងគិតថាតើខ្លួនឯងធ្វើនឹងពេញចិត្តដែរឬទេការរសារប្រពៃណីរបស់ខ្លួនឯងនឹងពេញចិត្តដែរឬទេអញ្ចឹងណាអញ្ចឹងគឺអាស្រ័យទៅលើចិត្តខ្លួនឯងម្នាក់ម្នាក់มันអាចថ្លឹងថ្លែងដោយរូបភាពបានទេហ្នឹងហើយហើយបើអាត្មាជូនពោវិញអាត្មាមិនជូនពោឲ្យទៅកើតកូនទេវតា7នាក់ហ្នឹងទេមិនកើតទេនៅអត់ប្តីរហូតចឹងកើតទេទៅទេពធីតាទេពធីតាមានប្តីមានអីគេទៅហ្នឹងហើយសួរតែក្បាលព្រំហ្នឹងបានបន់ដោយគេអត់ក្បាលព្រំនេះដោយអាត្មាលើកឲ្យថារឿងនេះគឺជារឿងនៃការតែងឡើងដូច្នេះវាជាការប្រើជំនួសឧទាហរណ៍ដើម្បីជាការពន្យល់ហ្នឹងហើយក្បាលព្រំគឺជានិមិត្តរូបនៃព្រំវិហារធម៌តាមពិតមិនមែនសម្រាប់តែទេពធីតា7អង្គនឹងទេបានជាយកទេពធីតា7អង្គគឺក្នុងមួយសប្តាហ៍មាន7ថ្ងៃដូច្នេះថ្ងៃណាក៏ត្រូវតែមានព្រំវិហារក្នុងចិត្តដែរព្រំវិហារធម៌នេះជាពិសេសសម្រាប់អ្នកដឹកនាំនេះมันអាចមានព្រំវិហារតែមួយពេលទេមិនមែនមានព្រំវិហារតែកាលណាគេបោះឆ្នោតឲ្យអញទៅអញសប្បាយចិត្តឲ្យសុខទៅថ្ងៃណាគេទម្លាក់អញអញខឹងវាយទៅមិនអញ្ចឹងគឺត្រូវតែមាននៅព្រំវិហារនឹងជារៀងរាល់ថ្ងៃទើបដាក់នាមទេពធីតាទាំង7ចំពោះមនុស្សទូទៅក៏ដូចគ្នាប៉ុន្តែដែលថាវាជាការវិនិច្ឆ័យពិភពលោកនឹងមនុស្សសាមញ្ញពជារះសាមញ្ញទៅធ្វើឲ្យពិភពលោកវិនិច្ឆ័យកើតទេពជារះសាមញ្ញទៅធ្វើឲ្យប្រទេសជាតិទាំងមូលវិនាសកើតទេមែនទេគឺអ្នកដឹកនាំដូច្នេះអ្វីដែលមានធម្មពលបំផុតគ្មានអីជាងចិត្តមនុស្សទេ God Goose or Deva or Brahma
cannot do that, cannot destroy the world, but the human mind can destroy the whole world. Albert Einstein was very famous with science. He said, science without religion is blind, because they do not know anything. They do not know what they are doing. They create a nuclear weapon to destroy the world. ដូច្នេះចិត្តមនុស្សទៅមានឥទ្ធិពលធ្វើឲ្យពិភពលោករីចម្រើនឬក៏វិនាសប្រពុតព្រះជាម្ចាស់លើមេឃមិនដែលប្លងបរមាណូដាក់មនុស្សទេខ្មោចព្រៃបិសាចក៏មិនដែលបាញ់មកក្របដាក់មនុស្សដែរមែនអត់ដូច្នេះមនុស្សទៅត្រូវការធម៌នៅក្នុងចិត្តពីព្រោះចិត្តមនុស្សនេះមានសារៈសំខាន់ណាស់ទៅមនុស្សចែកចេញជា5 1ហៅថាមនុស្សសន្តិរយិកោមនុស្សនរៈមនុស្សទេណាប៉ុន្តែមាននាមជានរៈទាំងរស់តែម្ដង2មនុស្សសពេតោមនុស្សប្រេត3មនុស្សដេរិឆានោមនុស្សដេរិឆាន4មនុស្សសមនុស្សសោមនុស្សពេញជាមនុស្ស5មនុស្សទេវោមនុស្សទេវតាគ្រប់ឋានៈគ្រប់វណ្ណៈសុទ្ធតែអាចក្លាយជាមនុស្សទាំង5នឹងមនុស្សសន្តិរយិកោគឺមនុស្សដែលមានចិត្តសាហាវសម្បូរដោយតោសៈសម្បូរដោយសេចក្តីក្រោធនៅក្នុងចិត្តបៀតបៀនសម្លាប់អ្នកដល់ទេនេះឯងហៅថាមនុស្សនរកទាំងរស់គឺមនុស្សក្តៅជានិច្ចជាកម្ដៅទៅដល់គេឯងធ្វើឲ្យអ្នកដតីរងទុកមនុស្សបែបនេះទោះបីជាអ្នកមានអ្នកក្រអ្នកធំអ្នកតូចឲ្យតែមានធូរបៀតបៀនប្រហាអ្នកដតីនៅក្នុងចិត្តមនុស្សនឹងសម្បកមនុស្សប៉ុន្តែចិត្តជានរកនឹងចែកតាមធូរអញ្ចឹងមនុស្សសពែតោមនុស្សប្រេតមនុស្សតែប៉ុនចិត្តប្រេតប្រេតនេះកុំថាឡើយមនុស្សធម្មតាលោកសង្ឃក៏អាចប្រេតទាំងរស់បានដែរឲ្យតែលមោបលោបលន់ឆ្លោះដដើមគ្នាមានទ្រព្យសម្បត្តិយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅតែគៀបសង្កត់ចង់បានលុយកាក់មាសប្រាក់ពីអ្នកដល់ទេរឹបអូសជិះជន់យកសម្បត្តិអ្នកដល់ទេមនុស្សបែបនេះហៅថាមនុស្សប្រេតមិនបានហៅថាមនុស្សប្រេតប្រេតគឺជាសត្វដែលឃ្លានជានិច្ចមិនចេះឆ្អែតអញ្ចឹងយើងមើលសម្រាប់អ្នកក្រខ្លះជួនកាលគាត់ត្រូវការតែអាហារចំអែតផ្ទៃទេតែសម្រាប់អ្នកមានខ្លះគាត់មិនមែនត្រូវការត្រឹមអាហារចំអែតផ្ទៃសូម្បីរបស់អ្នកក្រក៏គាត់ឃ្លានដែរនឹងបើប្រេតស្អីយល់អត់ពួកប្រេតដើរស៊ីរបស់មិនសូវស្អាតទេចុះបើគេជាអ្នកមានសមជាអ្នកមានគេប្រាថ្នារបស់ណាដែលល្អល្អបានហើយចុះបើទៅយកពីរបស់ប្រជាជនដែលលះហេមលះហាមនោះរបស់នឹងមានល្អអីប៉ិននៅតែរឹបអូសយកអញ្ចឹងនៅតែជិះជន់យកទ្រព្យសម្បត្តិគេអញ្ចឹងរបៀបនេះហៅថាមនុស្សសពេតោអាចមានទេច្រើនទៀតផងមនុស្សសដេរិឆាណោគឺមនុស្សដែលសម្បូរដោយមោហៈអវិជ្ជាមិនយល់គុណមិនយល់ទោសមិនដឹងខុសមិនដឹងត្រូវមិនដឹងឪពុកម្ដាយគួរគោរពបូជាយ៉ាងណាជាដើមហៅថាមនុស្សសដេរិឆាណមនុស្សមនុស្សសោគឺមនុស្សមានធម៌មនុស្សរស់នៅមិនបៀតបៀនអ្នកដតីយ៉ាងហោចមានសិលប្រចាំខ្លួនមនុស្សពិសេសចុងក្រោយគេគឺមនុស្សសតេវោដោយបន្ថែមហេរិអត្តបៈនៅក្នុងចិត្តជាពិសេសគឺជាក្តីសង្ឃឹមនៃជនដតីបានទៀតខ្លួនជាមនុស្សតែដូចជាទេវតាតែងចែកសេចក្តីសុខដល់អ្នកដល់ទេមនុស្សបែបនេះហៅថាមនុស្សសតេវោចឹងមនុស្សនឹងអាចក្លាយជាទេវតាទាំងរស់គឺយោធัวមកដាក់ក្នុងចិត្តព្រំវិហារនេះឯងមនុស្សដែលមានព្រំវិហារអាចជួយដោះទុកដល់អ្នកដតីបាន
ជួយសង្គ្រោះដល់អ្នកដតីបានមនុស្សនោះហើយហៅថាមនុស្សសតិវោយើងត្រូវការទេអញ្ចឹងជួយយើងឲ្យរួចខ្លួនសូម្បីតែជួយប្រទេសខ្មែរយើងឲ្យរួចខ្លួនមិនមែនទេវតាកបិលមហាព្រហ្មមកជួយទេគឺយើងត្រូវការមនុស្សសតិវោជាការពិតទេវតាអាឡ័យប្រពន្ធច្រើនគ្មានគិតយើងទេប៉ាអានឯប្រពន្ធពីកោតកលាស់នោះមុំដើមមើលប្រពន្ធសពយើងងប់អស់ដូច្នេះទេវតាដ៏ពិតប្រកបដែលយើងត្រូវការមិនមែនទេវតាលើមេឃទេគឺទេវធម៌ទេវធម៌មាននៅក្នុងមនុស្សណាមនុស្សនឹងហើយដែលយើងពឹងបានយល់ទេញាតិញោមត្រូវការទេវតាលើមេឃឬក៏ត្រូវការទេវធម៌នៅក្នុងចិត្តមនុស្សតាមពិតទេវធម៌ប៉ុណ្ណោះដែលយើងពឹងបានមនុស្សណាដែលមានទេវធម៌មនុស្សនោះហើយដែលយើងពឹងបានទេវតាលើមេឃក៏មិនដែលបំផ្លាញយើងដែរមនុស្សទេដែលបំផ្លាញយើង